En couture. En Thank you, Mr. President. Good afternoon, Mr. Witness. I have a few more questions for you today. This morning, you testified that the military structure exists. And this morning you testified about reporting relationships around ទំនាក់ទំនងនៃការរាយការណ៍នៅអូកុនសែងតើរបៀបរបបរាយការណ៍ហ្នឹងមានរួចរាល់ហើយឬនៅអូកុនសែងនៅឆ្នាំ 75នោះមកឆ្នាំ65នេះរបបរាយការណ៍នៅបឹងកន្សែងនេះមិនមានតរពាក់ព័ន្ធទេបាទខ្ញុំមិនតរបានទទួលទេបំរើការងារនៅកន្លែងនោះ And did any of the command structures in Division 801 or Open Sang which was granted this morning in April 1975? Merci, Monsieur le Président. Il me semble que ces questions ne sont pas pertinentes dans la mesure où elles comportent des éléments d'erreur. Le témoin a toujours dit n'avoir voyagé vers la zone nord-est que vers fin 1975, avoir été affecté comme directeur du centre d'Okansen vers la fin 1976. Donc la question en rapport avec avril 1975 et Okansen n'est pas pertinente. Chronologiquement, donc je demanderai la défense de bien vouloir poser des questions qui ont du sens et qui sont en adéquation avec ce que le témoin a déjà dit auparavant. Merci, Monsieur le Président. Mr. President, in answering លោកប្រធានខ្ញុំសូមឆ្លើយទៅនឹងការចំតោះរបស់ដំណាងសាក់ប្រញ្ញាគឺការដែលខ្ញុំព្យាយាមសួរសំណួរអំពីរចនាសម្ព័ន្ធយោធាឬក៏រចនាសម្ព័ន្ធបញ្ជាវាមានរួចរាល់ហើយនៅក្នុងឆ្នាំ 75នេះហើយបានខ្ញុំសួរសំណួរយើងខ្ញុំចង់ដឹងអំពីរចនាសម្ព័ន្ធនេះហើយដូច្នេះបានជាខ្ញុំសួរទៅសាក់សី ដូច្នេះសាក់សីអាចឆ្លើយទៅនឹងសំណួរខ្ញុំបានខ្ញុំយល់ឃើញថាសំណួរបែបនេះមានការពាក់ព័ន្ធគ្នាលោកមេបីអាចបន្តសំណួរបានហើយលោកតំណាងថាប្រញ្ញាមិនបានចំទាស់បញ្ហានេះទេគ្រាន់តែធ្វើការកត់តម្កល់ហើយសំណើសុំឲ្យលោកធ្វើការសាក់សួរនៅសំណួរដែលពាក់ព័ន្ធជាមួយនឹងការលាប់ប្រវត្តិនៃពាក់ព័ន្ធនឹងអង្គហេតុដែលកើតមានឡើងដូចជាអូកុនមន្ទីរសន្តិសុខអូកុនសែងជាដើមដែលសាក់សី Thank you, Mr. President. Some Mr. Witness, again, my question was whether
សំណួររបស់ខ្ញុំសំសួរឡើងវិញគឺនៅក្នុងខែមេសាឆ្នាំ 73តើលោកបានដឹងអំពីរចនាសម្ពន្ធបញ្ជានៅកងពលបំបីរយមួយឬក៏នៅមន្ទីរសន្តិសុខអូកន្សែងមានហើយឬនៅ Thank you. មិសមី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 សម
ក្រៅតើលោកអាចរៀបរាប់លម្អិតបានទេថាតើវិធានសាសនាបែបណាដែលលោកសំដៅថាមានវិធានសាសនាផ្ទៃក្នុងផ្ទៃក្រៅនេះ ខ្ញុំ បាទ មើល ទៅ នៅ អត្ថាធិប្បាយ ជម្រាប ជូន ឲ្យ លាត់ អន់ វិញ វា មិន បាន ទេ បាទ វា ពី ការ ចង់ ចាំ វា អត់ នៅ ប្រកដី បាទ I appreciate that, Mr. Witness. These events have taken place a long time ago. But you didn't use the word sabotage. Could say that this implies ពាក្យវិធានសាសនានេះលោកអាចសម្ដៅទៅលើការយល់ដឹងពីបញ្ហាជាក់លាក់ណាមួយទេតើលោកអាចគិតឡើងវិញត្រឡប់ទៅពេលនោះបន្តិចមើលដើម្បីព្យាយាមពន្យល់ទៅអង្គជំនុំជម្រះថាតើពាក្យថាវិធានសាសនាលោកចង់សម្ដៅទៅលើបញ្ហាណាដែរ bạn được ở si chìm rơ về rô pịa ni dây đây về mình bàn có bỏ cái bài vậy bạn mưa thơ ca priệp thiên dây về mình ai chọn chăm đâu à về sập hiệp ca đây về chụp buồn mốc cả lòng mau đúng bạn Mr. President, I have no further questions. Lục Bộ Thiến, khi nhóm bật chọc ca tăng sầm nô con này, xong bằng quân. Ông quân, xong chơi lục bởi vì khiết. ការពិគ្រីលោកនួនជាសូមគោរពអង្គសនការសូមគោរពលោកប្រធានជំរាបសួរសារជាថ្មីលោកសាស័យថ្ងៃនេះខ្ញុំមានសំណួរបន្តពីសហសេវកបកខ្ញុំមួយចំនួនខ្លីទេ លោក បាន ឆ្លើយ ជម្រាប សហ ប្រាជ្ញា នៅ ថ្ងៃ ទី 11 ខែ 1 ឆ្នាំ 2013 ពេល លោក ចូល បដិវត្ត នៅ តាកែវ នោះ មិន ទាន់ មាន តប វៀតណាម ទេ ក្រោយ 1 ឆ្នាំ ក្រោយ មក ក៏ រួម ជាមួយ កង តប វៀតណាម ក្នុង ឆ្នាំ 1970 និង ទៅ 71 ខ្ញុំ សួរ ថា លោក ដឹង ទេ ថា កង តប វៀតណាម នោះ chia con tọp Việt Nam kháng nà. Vì pru, bên nô, miền Việt Nam chia bay krom, miền Việt Nam Hà Nội, Việt Nam Việt Cống, nâng Việt Nam Yon Khang Thơ Bồ. Xong lúc anh chạy, bà lúc nó chạm bán. Bà xa máy cả lúc bà xanh đi dây bì ở rương ở đây này ក្រោយ 18 មីនា ខ្ញុំ បាន ចូល ក្នុង កង តប នេះ វា មាន ការ កិច្ច សហការ ជាមួយ វៀតណាម ប៉ៃ វៀតណាម ខាង ជើង បាទ វៀតណាម ខាង ជើង នឹង គឺ ពួក យីកង នឹង ហ្នឹង បាទ ពួក អ្នក ត ស៊ូ នឹង ក៏ ឃើញ មាន ប្រភេទ 2 ទេ បាទ បាទ អត់ មាន ពួក ណែ ខាង ត្បូង ចលនា នេះ មក អត់ មាន បាន ជួប ទេ ជួប តែ ខាង ពួក កំភៀង ខាង ជើង នេះ ចូល រួម សហការ គ្នា នឹង ក្នុង ឆ្នាំ 70 បាទ លោក បាន ជម្រាប តុលាការ ថា លោក បាន ចូល បដិវត្ត នៅ ឆ្នាំ 1970 ក្រោយ ពេល ដែល សម្ដេច នរោត្តម សីហនុ អំពាវនាវ ឲ្យ ចូល ពេល នោះ ចុះ ពេលនេះ ឲ្យ ចូល ចុះ មុន ពេល មុន ចូល កង តប បដិវត្ត នៅ ឆ្នាំ 1970 នោះ តើ លោក មាន ជីវភាព រស់ នៅ របៀប ម៉េច មុន នឹង ចូល កង តប នេះ ខ្ញុំ បាទ រស់ នៅ ឯង ណែ បើ និយាយ ពី ជីវភាព ជីវភាព កសិករ ក្រ បាទ វា ឃើញ ដំណាក់ កាល អញ្ចឹង កន្លង ទៅ
មុនឆ្នាំ1975លោកបានកាន់កងអនុសេនាធំយុទ្ធមានយុធាជាង100នាក់តាមចម្លើយលោកឆ្លៃពីកាលនោះខែមួយខ្ញុំសូមឲ្យលោកនិយាយលម្អិតបន្តិចអំពីរចនាសម្ព័ន្ធយុធាជាពិសេសក្នុងកងពលដែលលោកនៅជាមួយពីនោះ ក្នុងពេលនោះបើនិយាយពីលម្អិតខ្ញុំបាទមិនដឹងជាអធិប្បាយយ៉ាងម៉េចទេបាទប្រព័ន្ធចាត់តាំងឬក៏ប្រព័ន្ធការងាររបស់នៃក្របខ័ណ្ឌយោធាយ៉ាងម៉េចយ៉ាងម៉េចខ្ញុំបាទនៅចាំមិនអស់ដែរបាទដែលខ្ញុំចង់ដឹងនោះគឺចង់ដឹងពីរឿងលោកកាន់ជាកងអនុសេនាធំ ហើយនៅពីលើលោកគេហៅថាកងវរៈសេនាតូចអញ្ចឹងមែនទេហើយលើពីលើកងវរៈសេនាតូចទៀតមានស្អីទៀតហើយមានជាការម្នាក់ម្នាក់ហ្នឹងកងមួយមួយហ្នឹងឈ្មោះអី នឹងនិយាយពីលំដាប់ឋានៈការចាត់តាំងបាទហើយនឹងក្របខ័ណ្ឌដែលនៅលំដាប់ឋានៈមេបញ្ជាការគ្រប់ឋានៈបាទវាមានរយៈកាលដែររយៈកាលដែលនៅសម័យ74 74មកវាទំតែមានតែត្រឹមឋានៈខាងលើមានតែត្រឹមវរៈសេនាតូចទេបាទហើយបន្ទាប់មក73 74មកបាទវាមានដល់វរៈសេនាធំបាទដល់ដើមឆ្នាំ75ហ្នឹងមកបាទវាឡើងដល់មានកងពល នេះវាមាន3តំណាក់បាទចាប់ពីអនុសេនាធំវរៈសេនាតូចវរៈសេនាធំនិងកងពលបាទឯឈ្មោះបាទខ្ញុំបាទចាំមិនអស់ព្រោះការផ្លាស់ប្ដូរមេបញ្ជាការបាទក្នុងមួយតំណាក់មួយតំណាក់នេះវាមានការផ្លាស់ប្ដូរបាទឆ្លើយមនុស្សម្នាក់ក៏វាមិនពិតប្រាកដបាទពរិយាការ 5 ឆ្នាំនេះវាមានការផ្លាស់ប្ដូរមុននឹងវ័យរំដោះទីក្រុងភ្នំពេញនេះបាទ អគុណនៅឆ្នាំ 1670 ទៅ 71 លោកបានជម្រាបតុលាការថាលោកបានសហការជាមួយនឹងយោធាវៀតណាមរយៈពេលនោះតើកងឯកភាពរបស់លោកគឺកងពល 801 ដែលកាន់កាប់ដោយស៊ូសឺរឿននោះ តើបានវេយប្រយុទ្ធតំបន់ណាខ្លះដែលលោកបានអនុវត្តរួចមកហើយសមរភូមិមកខ្ញុំបាទជម្រាបវាមានតំណាក់ការវែងដែរតាំងពីនៅភូមិមភិនិរដី កងកំណើតនឹងវាទៅជាវរៈសេនាតូចលេខ106វរៈ6ទៅ106បាទក្រោយមកភ្ជាប់នឹងភូមិភាគពិសេសមកវា106ហ្នឹងវាចូលមកទៅជាទទួលវរៈសេនាតូច 112បាទ106កាលនៅអាយុនៃ 112 នោះវាមានវរៈសេនាធំ152ហើយវាមានកងពល 11ជាមួយ14ខាងលិចនេះអូខាងជើងនេះវិញអញ្ចឹងតំណាក់ការវាមានការវិវត្តប្រែប្រួលច្រើនចលនាវាអត់នឹងណោបាទអញ្ចឹងបាទខ្ញុំបាទនៅអធិប្បាយឲ្យវាមានលំដាប់មកវាទៅអត់រួចហើយចង់ចាំក៏វាមិនអស់ដែរបាទអគុណនៅក្នុងឯកសារលេខ ត្រង់ចម្លើយសួរនឹងចម្លើយនឹងឆ្លើយនៅចម្លើយលេខ1ចាប់ពីវគ្គខ្ញុំសូមអានជូនហើយបងខ្ញុំសួរតាមក្រោយដំបងខ្ញុំចូលធ្វើជាយោធាស្រុក
ព្រះបាទជាន់ជុំឋិតនៅក្នុងស្រុកគិរីវង្សជាប់ព្រំប្រទល់និងស្រុកបរិយជលសាខេត្តតាកែវប្រធានយោធាស្រុកឈ្មោះសុតបានបញ្ជូនខ្ញុំមកស្រុកឈូកខេត្តកំពតដើម្បីប្រមូលកម្លាំងគ្នាសហការជាមួយនឹងវៀតណាមខាងជើងរួចបើកការប្រយុទ្ធនៅម្ដុំនារីក្នុងស្រុកឈូកជាមួយនឹងវៀតណាមខាងត្បូងពេលនោះខ្ញុំនៅធ្វើជាកូនទាហាននៅឡើយទេហើយគេឲ្យឡើងមកដើម្បីប្រមូលផ្ដុំគ្នាដើម្បីវាយវាយយួនវាយវៀតណាមខាងត្បូងនៅពេលនោះ
No pill del white ban from pink chill up from pink high. Pill no look mean to not cheer away. Mean look mean lang to not cheer away, daughter did it. But no pill away, Joe from pink high will cross and the dial. We are talking about lang the tune that the idiot may make a contact. Bum pink car sucks are. Some other people. มันไทม์ตะปันนั่งนี่มาดำใบกรุบกรองกำลังลูกบ้านจำรีบตลาดกาหายทามุนหนึ่งไว้คือถนัดเลื้อมินในถับปีกองปูลเมาส์ระหดกองเวลาสนาทมละบ้านเอาแผ่นกามาลูกมาให้ลูกดังแผ่นกาถนัดเลื้อนั้นเถื่อยังไม่ยังไม่นกนงแผ่นกาจังอ่อนนุ่งลูกไอ้บังเจ็บบ้านท่ากี่มีนบังชีเอาไอ้ท่าบ่เนี่ยหน้าตัวตึงเริงรู้หรือก่อกองจูบกองตัวประบอกลุนนลเต้าเถื่อยังไม่เต้าสำลับเราจับจองหรือเราอย่างไม่มีบัญชีเอาไว้คลาดเดลูกมาตัวตูลปัญหานี้ขยมเบียดเจการจำเอาเวลาออนไลน์ออฟเวอร์ในจำออได้ไหมปัญหากรณ์ท่าสตรีบ่แต่เนื้อแต่เรียงแต่ตึงเริงรู้จะเจ๊ให้นั้นก็ยังทุกการประเมียนได้ไหมมันทำมันประเมียนนี่มันประเมียนก็มีกรอบคันนั่นมันเจ๊แต่สำลับแต่ตึงแต่เต็งดอกมีการพิจารณาดิปีมีนไฮพอลว่าบ่ครองสมรภูมิประยุทธ์ตั้งแต่มีนตะบูมีนกรุธนาหรือเวียนคณีตะวิ่งตะเมาอันนั้นการกบนุ่มก็ไปแต่งจะซองตะวิ่งมาวิวันเจ้าอาชีสไลออยดิมาปัญแต่บาสเพียเวียสเพียการได้จะพูดมุกเวการจะทูเต้าหายให้วิอาจะตัวเลยเจอจุ่มเนี่ยหนึ่งหายก็วิอาเมนเอาไอ้จะเตรียมต่อตัดเทียติว่าจะเพื่อได้ในกรมโรงการจะตังนึงแต่มรองมาไอ้ดอกทอยมาเจียลำดับมาจุ่มพูดมุกลูกโครงฐานะชีมีมเกียกากองอนุสนาธมลุบจูบอปสะจมพุมกบาลูกไอทงนทงอลหดดอลสำลับมนุษย์เจ้าเลยบ้านเมียนนโครงเป็นอปสะบ้านมีการพลับดูมีการสลับรู้ได้ตัวมกนุ่งบ่ามีอุปสรรคทุกคนจราจรได้ได้การประยุทธ์ให้จูบปฏิเสธมาหลุดดับตัวคลุนบ่ากรุธนาสตูซอบเสรีเรียงคลุนดำใบประดูรู้บ่ามีบิดเตอร์แต่มีชันเตะยังดึกบัดลุกชายโดยชนกขิมซูมซูสมซูตะกรายวิ่งติดปีแต่ลูกวัยบ่มร่องมีแผ่นกาบ่มร่องวัยจมปิงให้จับพระองค์วัยครองธนะลูกจีมีมีกากองอนุสนาธมมีกิการร้องกองอนุสนาธมบุกปรุงระบาดโลกวัยจูครองจมปิงตามีกาตุบตุลปีระบาดลนนลนั่งคลังเต้ให้อาจบรรดาลอยลูกน้องปลาหังซาตัวเรือเนี่ยอยู่ที่ต่างอ่อนนู่นเลยมาจังมันจะอันปีปัญหาประโยชน์ให้ตัวมุกเนี่ยต่ำหนักกาไม่มุ้ยได้ไปคลังประปอนกาเปียตีกรองไปคลังตั้งใจได้มันแม่นเจตเลือกอาวุธบังประหาบอลสำรอกโจลบาลนี่ไปพุกรุธนะมีนกาตั้งสองคางจรานคณีได้มามันจะจับตังปิจรอตนุกกอบเสาโต้กอบเสาทมเมาหลุดมามาดอปฏิชัดโยงนิดติด
មុននឹងបានចូលពលានពោធិ៍ចតុងនេះមកនេះខ្សែតាមមុខព្រួយរបស់ខ្ញុំបាទ Why រហូត ដល់ ពេល ណា បាន ជា ឋានការ សឹក បាន ធូរ ស្រាល ការ ដក ថយ របស់ ខាង លន់នល់ នឹង មាន ការ បន្ធូរ ហើយ ដក ថយ ពេល វេលា ណា លោក បាន ធ្វើ ប្រតិបត្តិការ ប្រមាណ ថ្ងៃ រួច ហើយ ខ្ញុំ បាទ ចាំ មិន អស់ ទេ រឿង រອບ ថ្ងៃ បាទ ក្រោយ ដឹង ថា ថ្ងៃ 16 មេសា នេះ វា រៀង ដូច សភាព ការ ធូរ បាទដោយប្របីអត្តប្រព័ន្ធខាងក្រៅដែលតានតឹងនឹងវាអស់ហើយវាចូលមកដល់16នេះវារៀងទី2ធូកំពុងចេះតែបង្កើនបុកចូលមកច្រកទាំងបន្តទៅទៀតហើយរៀបរយតាមខ្សែអានេះខ្សែមុខព្រួយនីមួយៗសម្ដៅទៅកណ្ដាលក្រុងហ្មងបាទដឹងតែប៉ុណ្្នឹងអរគុណណាពេលដែលលោកសូសរឿន ក៏ត្រឡប់មកពីព្រំពេញប្រជុំនៅព្រំពេញលោកត្រឡប់ទៅសំទុះខ្ញុំអានច្រឡំក្នុងការណែនាំរបស់ថ្នាក់លើពេលដែលលោកចូលដល់ព្រំពេញការប្រយុទ្ធគ្នានឹងអាវុធបានធូរស្រាល ពេលនោះលោកមានបញ្ជាបានទទួលបញ្ជាឲ្យជលិះប្រជាជនស៊ីវិលនៅក្នុងក្រុងដែរមុខព្រួយរបស់លោកក្នុងនាមជាមេបញ្ជាការកងអនុសាសនាធំ បាទបានបញ្ជាបាទពលគ្រប់សមរភូមិហើយ រឿងរ៉ាវមកវិញឬក៏ឆាប់មិនឆាប់អីតែពេលរំដោះសមរភូមិមួយមួយត្រូវតែប្រជាជនត្រូវតែចេញអស់មួយរយៈសិនបាទទើបធានាសន្តិសុខបានបាទតែចំពោះទីក្រុងត្រូវមានការប្រយ័ត្នប្រយែងច្រើនដែរព្រោះវាមានប្រតិការខ្លះអាចត្រូវគ្រោះថ្នាក់ដល់កម្លាំងខ្លួនបាទអញ្ចឹងចូលតែមួយព្រឹបទេក្រោយលាខ្ញាកម្លាំងត្រូវចេញមកក្រៅវិញព្រំបន្ទល់ ជាប់ណាជ័យក្រុងវិញມັນឲ្យនៅផ្ដុំក្នុងទេបាទនៅវិធានការកន្លងមកគឺចឹងបាទអរគុណឥឡូវនេះខ្ញុំបាទខ្ញុំនឹងសួរទៅដល់ពេលដែលលោកទៅកាន់មន្ទីរអប់រំនៅអូកន្សែងនៅអូកន្សែងលោកកាន់មន្ទីរអប់រំស្រុកអញ្ចឹងមែនទេ ស្ដាប់មិនសូវបានអប់រំស្រុកអីមន្ទីរឃោសនាអប់រំរបស់ស្រុកវាមានស្រុកមានខេត្តមានឋានៈតាមឋានៈគេធំធំអញ្ចឹងទៅក្នុងហ្នឹងមាននៅក្នុងស្រុកនៅក្នុងរដូវមន្ទីរអប់រំលោកជាប្រធានមន្ទីរអប់រំ អូកន្សែងហ្នឹងជាស្រុកឬក៏ជាឃុំកន្លែងហ្នឹងបាទកន្លែងមន្ទីរអប់រំបឹងកន្សែងហ្នឹងបើនិយាយពីការរៀបចំប្រព័ន្ធរបស់វាគឺសម្រាប់ណែរបស់កងពលបាទប៉ុន្តែកន្លែងទីធ្លាឯងនៅហ្នឹងគឺនៅក្នុងស្រុកបាទបច្ចុប្បន្នហ្នឹងគេហៅថាស្រុកបានលុងបាទ អរគុណលោកបានជម្រាបមកតុលាការច្រើនជាច្រើនដងថានៅក្នុងមន្ទីរអប់រំហ្នឹងមុខងាររបស់លោកលោកក្តាប់រួមនៅក្នុងមន្ទីរអប់រំកែប្រែហ្នឹងលោកបានសួរចម្លើយអដិញ្ញជន គេជាប់ចោតនឹងដោយផ្ទាល់ខ្លួននេះមានតែបានសួរចម្លើយដល់ផ្ទាល់ខ្លួននេះគឺមានអ្នកជំនាញខាងសួរផ្សេងតាមតួនីតិវាមានអ្នកជំនាញបាទ
សួរផ្សេងបាទជាមូលហេតុដែលខ្ញុំបាទជម្រាបជូនគឺការងាររួមនិងការងារដែលដីឡែកចាត់តាំងបុគ្គលគេសម្រាប់សួរគេមានបច្ចេកទេសគេចេះតាមដានអីផ្សេងផ្សេងអាហ្នឹងវាជាគោលការណ៍ប៉ុន្តែការចូលរួមចូលប្រស្រ័យដើម្បីឲ្យដឹងដល់យើងចង់ដឹងខ្ញុំបាទក៏បានចូលរួមរយៈការខ្លះបាទបុគ្គលខ្លះដែលអាចចង់ដឹងសាច់រឿងបាទ នៅ មន្ត្រី អប់រំ ឃោសនា អប់រំ និង កែប្រែ ខាង អូកសែង នឹង មុន នឹង សួរ ចម្លើយ មាន ធ្វើ ទោស ឬ ក៏ មាន វាយ ដំ ច្រំ ធាក់ ឬ ក៏ ថា យ៉ាង ម៉េច ដើម្បី ឲ្យ បាន ចម្លើយ ទេ បាទជម្រាបជូនថាយុទ្ធវិធីវាមានមុនដំបូងយើងមិនអាចបង្ខំហើយធ្វើទៅរុនកម្មហើយបានយើងសួរទេការឆ្លើយក៏វាអត់ត្រឹមត្រូវដែរសំខាន់ការសាកសួរហើយសាកល្បងសាចុះសាឡើងតែមើលនឹងកលល្បិចចិត្តសាស្ត្ររបស់សម័យខ្លួនដែលជន់ជាប់ចោតនេះវាបាន ពេញលក្ខណៈមិនពេញលក្ខណៈបាទដល់តែចឹងទៅវាមានម្ដងពីរដងមកបញ្ជាក់ថែមទៀតចំណុចណាដែលចាប់បានហើយមិនព្រមប្រាប់នឹងក៏យើងអាចធ្វើដែរប៉ុនធ្វើអីក៏មិនមែនឲ្យខ្លាំងខ្លាហួសក្របខណ្ឌដែរបាទនេះក៏ឡងទៅបាទលោកមានដែលបាន ចំពោះអ្នកទោះណាដែលរឹងរូសខ្លាំងហើយបានព័ត៌មានមកថាអ្នកនឹងខូខៅអីចឹងទៅកែប្រែមិនបានលោកមានដែរសម្លាប់អ្នកទោះទេអញ្ជើញមេធាវីសូមគ្រប់លោកប្រធានសំណួរនេះវាអាចនឹងដាក់បន្ទុកដល់សាក់សីសូមប្រឹក្សាជាមួយសាក់សីសិន សូមអញ្ជើញហើយសូមលឹកមេធាវីថាសំណួរដែលដល់នេះយើងអាចបានយកមន្ត្រីសន្តិសុខអូកនសែងធ្វើជាគោលដៅជាកម្មវត្ថុនៃកិច្ចពិភាក្សានឹងដល់ទីគឺអាចសំណួរពាក់ព័ន្ធទៅកម្រិតត្រឹមតែរចនាសម្ព័ន្ធនិងទំនាក់ទំនងការងារតែប៉ុណ្ណោះអញ្ចឹងសូមឲ្យធ្វើការមិញឲ្យបានច្បាស់លាស់ រវាងសំណួរណាដែលពាក់ព័ន្ធទៅនឹងអង្គហេតុកំណត់ទៅធ្វើសកម្មភាពហើយសំណួរណាដែលក្រៅវិសាលភាពនៃអង្គហេតុដែលអង្គជំនះកំណត់ឲ្យធ្វើសកម្មភាពនៅក្នុងទំនុករឿង 002/01 សូមអរគុណលោកប្រធាន សាក់សីឆ្លើយទេសំណួរអីមិញនេះឬក៏រក្សាសិទ្ធិមិនឆ្លើយតបសូមបញ្ជាក់លោកសាក់សីលោកឆោមសែបាទខ្ញុំសូមរក្សាសិទ្ធិបាទមិនបាច់ឆ្លើយតបសូមអញ្ជើញលោកមេធាវីបន្តការតាំងសំណួរ សូមអរគុណលោកប្រធានសាស្ត្រីស្មីនៅមន្ទីរអប់រំកែប្រែអូកន្សែងលោកប្រធានមន្ទីរអប់រំប៉ុន្តែនៅក្រោមការ
ៅក្រុមកងពលលេខ801អញ្ចឹងឬមិនមែនទេបាទ801ពិតប្រកបលោកបានឆ្លើយមកសហភិតារបស់ខ្ញុំកន្លងផុតថ្មីថ្មីនេះអំពីទង់បដិវត្តទស្សនវិស័យទង់បដិវត្តលោកថាបើសិនជាអ្នកណាជាបេក្ខជនរបស់បកនឹងបានទទួលទស្សនវិស័យទង់បដិវត្តចោះចំពោះខ្លួនលោកផ្ទាល់ពេលនោះលោកមានបានទទួលចូលជាបក្ខជនរបស់បកឬនៅហើយលោកបានទទួលទង់បដិវត្តន៍ទេបាទសម័យក្នុងកំឡុង3ឆ្នាំនេះខ្ញុំបានមិនទាន់ពេញសិទ្ធជាបក្ខជនទេបាទបាទដូច្នោះលោកមិនបានទទួលទង់បដិវត្តន៍ទេហើយលោកមិនបានអានទង់បដិវត្តន៍ទេលោកមិនដែលឃើញទង់បដិវត្តន៍ទេអញ្ចឹងមិនបានអានបាទប៉ុន្តែបានឃើញណាព្រោះមានកលៈទេសៈខ្លះក៏ចង់ដឹងពីដំណើរនៃទង់បដិវត្តន៍ដែរបាទនេះខ្ញុំបាទសូមជម្រាបជូនប៉ុណ្្នឹងសូមលោកបញ្ជាក់សារជាថ្មីម្ដងទៀតលោកថាមិនបានអានទេប៉ុន្តែលោកបានឃើញប៉ុន្តែលោកចង់ដឹងពីខ្លឹមសារនៃទង់បដិវត្តន៍លោកគាត់តែឃើញធ្លើងមិនដឹងបាទមូលហេតុថាដែលថាមិនដឹងពីព្រោះវាបានទទួលអាទង2ដែរបាទអាទង2ជាកម្លាំងបាទរបស់សម្ព័ន្ធយុវជនយុវនារីដូច្នេះអាចឈានទិសដៅទៅមុខទៀតនឹងបានចូលជាបេក្ខជនបាទនៅទង់ណែក្រហមទី1អានឹងវាមានន័យខ្លឹមសារវាអញ្ចឹងទិសវាមានទៅមុខអញ្ចឹងដូច្នេះមានលក្ខណៈខ្លះក៏គេបានបើកវគ្គសិក្សាដែរដើម្បីឲ្យឃើញពលឺទិសដៅទៅមុខវាយ៉ាងម៉េចណាអញ្ចឹងបុគ្គលម្នាក់ផ្ទាល់ខ្លួនខ្ញុំបាទក៏មានឆន្ទៈតស៊ូដែរដើម្បីឲ្យដំណើរជីវិតទៅវាមានទិសដៅបាទសម្រាប់អនាគតខ្លួនឯងដើម្បីល្អបាទខ្ញុំអស់មានសំណួរលោកប្រធានខ្ញុំសូមអរគុណសូមអរគុណលោកសាស្ត្រីបាទអរគុណជាបន្តអញបាទសូមដល់វេទិកាជូនទៅក្រុមវិទ្យាការពីក្តីលោកគឺសំផនដើម្បីមានឱកាសក្នុងការតាំងធនុដេញដោលចំពោះសាស្ត្រីរូបនេះMerci, Monsieur le Président. Assommant qu'on obtient. Je serai, je pense, le seul des deux avocats de M. Chompon à poser quelques questions de suivi à M. Chompsey. Monsieur, bonjour. Ma première question est très simple. Est-ce que vous pouvez nous indiquer quel est votre âge ? Je vous remercie. បាទខ្ញុំជម្រាបជូនបាទឈ្មោះខ្ញុំបាទឈ្មោះឆោមសែបាទអាយុ63ឆ្នាំហើយឆ្នាំនេះបាទQuelle est votre date de naissance si vous la connaissez? តើកាលបរិច្ឆេទថ្ងៃខែកំណើតរបស់លោកថ្ងៃណាដែរឆ្នាំណាដែរ
ថ្ងៃណែ 15 Je vous pose cette question parce que j'ai remarqué un petit détail sur le texte de vos entretiens avec les enquêteurs. Lorsque vous avez été interrogé à trois reprises en 2009, à chaque fois, au début de ces trois rencontres, vous avez indiqué que vous aviez 49 ans. Or, si l'on croit ce que vous dites à propos de votre date de naissance, vous n'en avez pas 49, mais 59. Et je vais vous demander comment expliquez-vous cette erreur de 10 ans sur votre âge. Est-ce que vous avez relu une déposition qui vous était soumise pour ສິດາຈືຍອາວັງຕະຫຼົກມີໄດ້ຖ້ອບອັນອ່ານມືກຳນັດຫາຍນັ້ນເດມົນນັ້ນຈົ່ວຫັດເລຂາຂ້ອຍບາດຈໍາລຽບຈູນຂ້ອຍມືບາດຂ້ອຍປັບທະ ខ្ញុំបាទខ្ញុំសូមអរគុណខ្ញុំមិនចោទប្រកាន់ថាលោកកុហកនោះទេនេះមិនមែនជាបំណងនៃជំនួសខ្ញុំទេខ្ញុំគ្រាន់តែសួរថាតើលោកប្រាប់អានកំណត់ហេតុដែរឬទេមុននឹងចោទហេតុលេខានោះព្រោះថា 3 ដងឆ្នាំ1970លោកចូលរួមធ្វើបដិវត្តន៍ហើយលោកបានឆ្លើយយ៉ាងដូចនេះច្រើនដងហើយហើយបាញ់មិញនេះនៅពេលទៅសាភិតាររបស់ខ្ញុំចោទសំណួរទៅលោកទៅលើអ្វីដែលលោកបានធ្វើមុននឹងចូលបដិវត្តន៍នេះលោកបានឆ្លើយថាលោកគ្រាន់តែជាកសិករសាមញ្ញម្នាក់តែប៉ុណ្ណោះហើយខ្ញុំសូមសួរ លោកឲ្យផ្ដាល់នូវព័ត៌មានលម្អិតថាមុនពេលចូលបដិវត្តន៍នោះតើលោកធ្លាប់បានសិក្សាធ្វើការសិក្សាដែរឬទេហើយបើបានសិក្សាវិញនោះដល់កម្រិតណាដែរថ្នាក់ទី À quel âge aviez-vous quitté l'école? Hey, lok ban chob rien nu na yuk paman dai. ខ្ញុំបាទឈប់រៀននៅឆ្នាំ 1962 ចូល 63 ឈប់បន្តការសិក្សា
Et c'est à l'école que vous aviez appris à lire et à écrire. Rien an de se nung nơi sa la nung hai rưu con nơi nạp sinh. Rien an rien de se nung nơi lâu vị chia để ca sắc xa nung chia ta rien bà to mùm pinh vị chia khuôn ai to ta tiết tâm ná bà. Par vous-même, comment avez-vous procédé? Không thành nạn được luôn từ tôi mình túc chia mi mình chia cả đặc nón tăng vì tôi mà tầm nạn to máu với từ cả ruột đang chờ mà Alors justement, c'est de cela que je voudrais parler maintenant. Et tout d'abord, je voudrais vous demander si avant de rejoindre la révolution et plus particulièrement l'armée révolutionnaire, en fait. Est-ce qu'avant ça, vous aviez suivi une formation militaire? Lorsque l'on étudie votre déclaration je juge dans la révolution, on constate que en 1970, à l'âge de 20 ans, vous rejoignez la révolution, et qu'en 1971, un an plus tard, vous êtes désigné chef d'unité militaire et dites « j'ai mené des hommes au combat ». Alors justement, pendant cette année, est-ce qu'entre 1971 chấm lại ní đam bay bà có mọi pe về liều với khi bạn mình chẳng riệp rộp nè nè chia chấm lại ní bà xong ăn tô est-ce que la réponse que vous donneriez à cette question serait susceptible ឬក៏លោកចង់និយាយថាបើសិនលោកឆ្លើយទៅលោកអាចដាក់បន្ទុកខ្លួនឯងឬក៏យ៉ាងម៉េចដោយសារមូលហេតុនេះហើយបានជាលោកមិនឆ្លើយនឹងសំណួរខ្ញុំឬក៏យ៉ាងណាខ្ញុំវាមិនចង់រៀបរាប់បាទមុននឹងទទួលនីតិភារកិច្ចដែលគេបកគលឲ្យនេះគេដល់រេខើញបុគ្គលយើងម្នាក់មានហេតុផលល្អ ឬក៏មានចំណុចខ្លាំងអ្វីមួយនឹងអាចមានលទ្ធភាពបានគេបកគលនីតិឲ្យបាទបានវាធ្វើកើតបើឲ្យអាអ្នកមិនច្បាំងអាអ្នកមិនធ្វើគេមិនបកគលនីតិឲ្យទេបាទនៃដែលវាខ្លីអញ្ចឹងគាត់ខ្ញុំមិនបាច់រៀបរាប់វែងទេបាទ
Est-ce que votre souhait de ne pas préciser les qualités que vous ont fait choisir est motivé par votre humilité? Est-ce que je comprends bien votre position? Est-ce qu'il y a autre chose? Je ne suis pas certain de la raison pour laquelle vous refusez de répondre à une question qui me paraît assez simple. S'agit-il d'une volonté de ne pas vanter vos propres mérites? C'est bien cela ou c'est autre chose? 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 បាទនៅរំរបស់លោកពិភាក្សាទៅបញ្ហាហ្នឹងក៏វាអត់ខុសដែរបាទលោកឈុំសែសូមអរគុណសូមរំលឹកលោកឡើងវិញអំពីកតបកិច្ចលោកចូលរួមក្នុងកិច្ចដំណើរការនីតិវិធីសហនការក្នុងនាមជាសាក្សីយើងបានគិតថាទំនងជាអាចកើតមានរឿងបៀបនេះកើតឡើងនៅក្នុងឡុងពេល ស្ដាប់តែខ្ញុំកម្មរបស់លោកយ៉ាងហើយបានជាព្រឹកមិញយើងបានរំលឹកអំពីករណីកិច្ចក្នុងនាមលោកជាសាក្សីរួចហើយករណីពីរករណីកិច្ចពីរចម្បងគឺក្នុងនាមលោកជាសាក្សីត្រូវឆ្លើយតបទៅនឹងសំណួរទាំងឡាយដែលភាគីឬចៅក្រមនៃអង្គជំរះសួរលោកនេះជាករណីកិច្ចចំពោះសាក្សីករណីកិច្ចទី2សាក្សីត្រូវឆ្លើយទៅការណាដែលពិតដែលខ្លួនបានឃើញបានឮបាន ដឹងបានចងចាំឬក៏ធ្លាប់មានបទពិសោធន៍ជួបប្រទះឬក៏ការធ្វើការសង្កេតដូច្នេះរាល់សំណួរលោកត្រូវតែឆ្លើយលើកលែងតែមានការជំទាស់ពីភាគីពាក់ព័ន្ធហើយអង្គជំរះសម្រេចថាការជំទាស់មានប្រសិទ្ធភាពជំទាស់មានមូលហេតុត្រឹមត្រូវនោះអង្គជំរះប្រាប់លោកថាមិនបាច់ឆ្លើយតបទេឬក៏យើងជាប្រធានអង្គជំរះដោយឯកដោយឆន្ទៈអនុសិទ្ធិឬក៏វិភាសាជាមួយនឹង ចក្រមប្រឹក្សាដទៃទៀតសម្រេចថាសំណួរនោះគឺលោកមិនបាច់ឆ្លើយតបទេនោះទើបលោកអាចមិនឆ្លើយតបឬក៏ដោយអំបញ្ញមិញសំណួរដែលលោកវិភាសាជាមួយនឹងមេធាវីប្រឹក្សារបស់លោករួចហើយលោកយល់ថាសំណួរនេះគឺជាសំណួរដាក់បន្ទុកលើខ្លួនឯងដែលមានហេតុផលសមត្រូវលោករក្សាសិទ្ធិនៅស្គៀមមិនឆ្លើយតបនេះជាសិទ្ធិដែលយើងបានជម្រាបជូនព្រឹកមិញដែរ ដូច្នេះសូមលោកខ្ញុំរំលងវិញហើយសូមឆ្លើយតបទៅនឹងសំណួរដែលសួរលើកលែងតែករណីដែលយើងបានជម្រាបអញ្ចឹងនេះគឺការស្វែងរកការពិតរឿងការដែលសួរលោកនេះគឺមិនមានបំណងជាវិធីសាស្ត្រនៅក្នុងការដេញដោលផ្សេងទៀតប៉ុន្តែវាពាក់ព័ន្ធនឹងអង្គហេតុប៉ុន្តែពាក់ព័ន្ធនឹងតម្លៃខ្លួនរបស់លោកដែលបានផ្ដល់ទៅឲ្យកម្មចំពោះមុខអង្គជំរះតាំងពីពេលមុនរហូតដល់ពេលនេះ ភាពជឿជាក់លើអ្វីដែលលោកឆ្លើយពីមុននេះជាការបញ្ជាក់នូវគុណសម្បត្តិរបស់លោកដើម្បីឲ្យពេញលេញថាតើសម្ដីរបស់លោកនិយាយមកពីមុនមកវាមានអត្ថន័យឬមានខ្លឹមសារពិតដែលអង្គជំរះគួរតែជឿបានដែរអត់តែប៉ុណ្ណោះទេលោកយល់ទេយើងចាំច្បាស់ថាព្រឹកមិញយើងបានរំលឹកពីបញ្ហានេះដែលថាយើងបារម្ភថាក្រែងលោដល់ពេលសួរដេញដោលទៅមានបញ្ហាដូចនេះ ខ្ញុំសូមលោកខ្ញុំអរំហើយឆ្លើយតបនឹងសំណួរលើកលែងតែករណីដែលយើងបានជម្រាបអំបញ្ញមិញលោកមិនទវីអាចតាំងសំណួរថាជាថ្មីម្ដងទៀតសំណួរចុងក្រោយរបស់លោកពោលទំនងជាគាត់ភ្លេចហើយ Merci, Monsieur le Président. Monsieur le témoin, pouvez-vous expliquer au tribunal ce qui a justifié qu'en à peine un an d'enrôlement militaire au sein de la Révolution, vous ayez été promu à un grade supérieur, qu'est-ce qui justifie que l'on vous a sélectionné de commander plusieurs hommes et de les mener au combat. បាទកន្លែងនេះខ្ញុំបាទឆ្លើយជូនបានក្នុងរយៈកាលមួយឆ្នាំប៉ុន្តែហេតុអីបានខ្ញុំបាទមានទួនាទីបាទ
ទូនាទីដឹកនាំជាមេក្រុមមេក្រុមនេះដូចខ្ញុំបាទបានជម្រាបខ្លះហើយថាគេមើលនឹងតបកិច្ចមើលក្នុងការអនុវត្តការងារមើលនឹងសមត្ថភាពដីក្នុងកិច្ចការងារនេះដូច្នេះគេអាចពឹងពាក់បានចេះដោះស្រាយបញ្ហាសពបែបសពយ៉ាងណាបំរើការងារចំពោះមុខចេះទទួលខុសទទួលត្រូវណានឹងគេឃើញមានសមត្ថភាពអញ្ចឹងទៅក៏គេបកគលនាទីឲ្យបាទ Je vous remercie. Et pendant cette année qui va de votre engagement jusqu'à 1971 et votre promotion, est-ce que vous recevez un enseignement technique militaire ? Est-ce que បាទក្រោយនៃបានចូលយោធានឹងបណ្ដោយបានធ្វើការសិក្សាបន្តក្រុមរាល់ឆ្នាំបានបំពេញករណីកិច្ចឲ្យវឹកវើនសិក្សាបន្ថែមសមត្ថភាពនឹងតជាប្រចាំរហូតបាទ Ma question porte sur la période, sur l'année qui suit votre engagement. Est-ce que pendant cette année qui a suivi votre engagement, vous avez reçu des formations de théorie militaire, de commandement, de stratégie, que sais-je encore? Je parle de 1970 et 1971. បាទកាលសម័យ70មក71នេះវាមិនទាន់បានសិក្សារៀនសូត្រទេបាទហើយខាងបច្ចេកទេសផ្សេងៗវាគ្រាន់តែជាបន្ទាប់មិនសមទេវាអត់ទាន់បានការសិក្សាមានបែបបទជីវៈរៀនបន្តបណ្ដាលទេបាទដល់ក្រោយពីនឹងមកបានអនុវត្តបាទធ្វើបន្តមកបាទ Lorsque vous étiez dans l'armée révolutionnaire, jusqu'à combien d'hommes avez-vous commandé au maximum? Et ensuite, jusqu'à combien d'hommes avez-vous commandé au maximum? 12 personnes au départ et après. Continuez, je vous en prie. ជាការរងអនុសនាធំមានកម្លាំងជាង100នាក់ដល់ឆ្នាំនេះវាមានភារកិច្ចជាមុខព្រួយមួយបម្រើទិសក្នុងអង្គភាពបាទរហូតដល់ដំណើរការវៃរំដោះទីក្រុងភ្នំពេញនៅអាដី75នេះបាទ
Et ensuite, est-ce que vous êtes allé au-delà de ce grade ou est-ce que jusqu'à votre changement d'affectation fin 1976, vous restez à ce grade de commandant adjoint de compagnie avec une centaine d'hommes sous vos ordres? Alors, ne vous inquiétez pas, mais la traduction que j'ai reçu de votre réponse n'est pas très claire. Avant de devenir chef d'un centre de rééducation, jusqu'à combien d'hommes au maximum avez-vous commandé? Et ma question, c'est de savoir, vous n'êtes jamais allé au-delà, c'est bien ça? Vous n'avez jamais commandé plus que 100 hommes? C'est exact. Monsieur le Président, vous voulez peut-être prendre la pause. Le Président, le Président, j'en chope son bras, c'est un truc qui m'entend de tête. Bah, on va lire son bras. On va faire son bras, on va faire une tête, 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 Some change culture.